ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានប្រវត្តិសាស្ត្រខ្មែរបានដឹងទេថាប្រាសាទក្រវ៉ាន់ជាអកំបាំងនៃប្រាង្គប្រាសាទបុរាណដ៏មានតម្លៃសតវត្សទី10ប្រាសាទក្រវ៉ាន់មានទីតាំងស្ថិតនៅក្នុងភូមិក្រវ៉ាន់សង្កាត់នគរធំក្រុងសៀមរាបប្រាសាទក្រវ៉ាន់កសាងនៅក្នុងឆ្នាំ921សតវត្សទី10ដែលស្ថាបនាឡើងក្នុងរាជព្រះមហាក្សត្រព្រះបាទសហវរ្ម័នទី1ដោយបដូរពីរចនាបថបាក់ខែងទៅតាមរចនាបថកោះកេរដើម្បីឧទ្ទិសដល់ព្រះវិស្ណុក្នុងព្រហ្មញ្ញសាសនាឈ្មោះនៃប្រាសាទក្រវ៉ាន់នេះរហូតមកដល់សព្វថ្ងៃគឺមិនទាន់ដឹងច្បាស់នៅឡើយទេថាតើឈ្មោះនេះបានមកពីប្រភពណាតាមការសរសេរនៅក្នុងសិភើបរទេសភាគច្រើនដែលស្ដាប់ប្រជាជនអានមិនច្បាស់ទៅជាសរសេរក្រវ៉ាន់តែតាមការពិតប្រជាជនហៅប្រាសាទនេះថាក្រវ៉ាន់ព្រោះប្រជាជនយល់ថាក្រវ៉ាន់នេះជាឈ្មោះផ្កាមួយប្រភេទដែលសម្បូរនៅម្ដុំនោះបើយើងធ្វើដំណើរចេញពីទីប្រជុំជនក្រុងសៀមរាបរួចបន្តដំណើរមកប្រាសាទអង្គរតូចហើយបត់ស្ដាំដៃក្នុងចម្ងាយជិត3គីឡូម៉ែត្រឈ្មោះទៅកាន់ស្រះស្រង់នោះនឹងបានប្រទះឃើញនៅសម្រស់ដ៏ស្រស់ត្រកាលរបស់ប្រាសាទក្រវ៉ាន់ដែលមានវ័យចំណាស់ក្នុងចំណោមប្រាង្គប្រាសាទបុរាណនានាដែលបានកសាងអំពីឥដ្ឋទោះបីជាប្រាសាទនេះមានលក្ខណៈតូចប៉ុន្តែចម្លាក់ឥដ្ឋនេះនៅមានលក្ខណៈល្អឥតខ្ចោះនិងស្រស់វិចិត្រជាពិសេសចម្លាក់ព្រះអាទិទេពមួយអង្គស្ថិតនៅក្នុងអេរយាបទឈររៀងយ៉ាងសង្ហាប្រាសាទនេះមានទូប៉ម5ដែលបែរមុខទៅទិសខាងកើតនៅពេលណាយើងបានមកដល់ខ្លោងទ្វារប្រាសាទក្រវ៉ាន់ហើយយើងសម្លឹងមើលទៅទូប្រាសាទនឹងឃើញមានកំពូលប៉ម5សង់អំពីឥដ្ឋនៅលើខឿនតែមួយដែលតម្រៀបគ្នាមួយជួរយ៉ាងត្រង់ទូប៉មនីមួយៗមានចណ្ដើរមួយមួយព្រមទាំងមានទ្វារចូលតែមួយទៀតផងហើយមានសភាពបាក់បែកអស់ទូប៉មចំនួន4ហើយទូប៉មចំនួន5មាន3ទំហំខុសៗគ្នាផងដែរនៅចំទូប៉មកណ្ដាលមានទំហំធំជាងគេចំណែកឯទូប៉មពីអមសងខាងមានទំហំតូចបន្តិចហើយទូប៉មដែលនៅអមសងខាងចុងក្រោយបំផុតគឺមានទំហំតូចជាងគេនៅក្នុងទូប៉មប្រាសាទក្រវ៉ាន់មានចម្លាក់ជាច្រើនដែលរៀបរាប់អំពីរឿងទេវកថារបស់អាទិទេពព្រះវិស្ណុនិងក្រុងពាលីមិនត្រឹមតែប៉ុណ្ណោះប្រាសាទក្រវ៉ាន់ក៏នៅមានចម្លាក់អំពីអាពាហ៍ពិពាហ៍របស់ព្រះវិស្ណុនិងព្រះនាងលក្ខសីផងដែរនៅលើជញ្ជាំងនៃប្រាសាទធំដែលត្រូវបានជួសជុលដោយលោកគ្រូលីយេជាជនជាតិបារាំងយើងឃើញមានចម្លាក់មួយតំណាងឲ្យព្រះអាទិទេពមួយអង្គស្ថិតនៅក្នុងអេរយាបថប្រថាប់ឈររៀងសង្ហាដោយមានព្រះបាទមួយជើងមួយប្រថាប់លើបាលាំងហើយចម្លាក់មួយទៀតដែលគួរឲ្យញាក់អារម្មណ៍ជាងគេនោះ
នៅលើផ្កាឈូករីក្រពុំមួយគួរឲ្យកុយគុណណាស់រីឯព្រះវស្សទាំង4វិញប្រដាប់ដោយកេតអ្នកភ័ណ្ឌដូចជាកងចាក់ទឹកចងសាំងដំបងសិលនិងដំមូលតំណាងឲ្យពិភពផែនដីនៅផ្នែកខាងក្រោមព្រះបាទរបស់ព្រះអតិទេពអង្គនេះគេឃើញមានស្ត្រីម្នាក់កំពុងភាវនាធម៌ដែលដៃកាន់តងកាឈូកគឺព្រះនាងលក្ខសីដែលជាព្រះជាយាឬទេពីរបស់ទ្រង់អ្វីដែលគួរឲ្យកត់សម្គាល់ជាងនោះទៅទៀតគឺនៅក្រោយខ្នងរបស់ព្រះនាងគេឃើញមានគំនូររាងអង្កាញ់អង្កាញ់តំណាងឲ្យទឹកសមុទ្រដូចនៅក្នុងវិស័យបដិមាកម្មនៅប្រទេសកម្ពុជាដែរគេក៏បានជួបប្រទះនៅរូបចម្លាក់បុរាណជាច្រើននៅប្រទេសថៃនិងឡាវដែលតំណាងព្រះវិស្ណុក្នុងអេរិយាបថដូចគ្នានេះដែរទោះបីយើងពុំទាន់មានការសិក្សាលំអិតក្តីករណីនេះគេបានឃើញចម្លាក់នៅហោជាងនៃប្រាសាទភិមានប្រាសាទភ្នំរុងនិងសិរៈឃុំឬក៏ប្រាសាទវត្តភូជាដើមវត្តមានរបស់ចម្លាក់ទាំងនេះបង្ហាញអំពីមហិទ្ធិឫទ្ធិនិងភាពល្បីល្បាញនៃព្រះវិស្ណុក្នុងសម័យអង្គរក្នុងអំឡុងសតវត្សទី9ដល់សតវត្សទី12តាមពិតទៅតាមរយៈចម្លាក់ព្រះវិស្ណុត្រីវិក្រមខាងលើនេះវិចិត្រករខ្មែរចង់បង្ហាញឲ្យសាសនិកជននឹងដឹងនៅជម្រៅអតិពលពិសិដ្ឋរបស់ទ្រង់ក្នុងការថែរក្សាលោកយើងនេះឲ្យបានគង់វង្សជានិច្ចនិរន្តរ៍ពីព្រោះលោកយើងនេះពីបាក់មួយទៅបាក់មួយរមែងតែត្រូវបំផ្លាញវិនាសមហន្តរាយហើយក៏ត្រូវបង្កើតដោយមហិទ្ធិឫទ្ធិរបស់ព្រះអតិទេពអង្គនេះឡើងវិញដែរព្រះអង្គបង្កើតលោកឡើងវិញដោយបំផ្លាញរាល់អតិពលអាក្រក់តាមរយៈការរំវក់នេះដែលជាមជ្ឈបាយឬមាគាមួយសម្រាប់ទៅកាន់ទីរំលត់ភាវៈអាក្រក់ឬទុកតាមជំនឿព្រហ្មញ្ញសាសនាសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា